ហើយថ្ងៃនេះខ្ញុំបានយកវីដេអូមួយដែលជាកម្មវិធីឲ្យនៅអែលកាលពីខែ12យើងបានធ្វើកម្មវិធីនៅផ្ទះប៉ុន្តែជារៀងរាល់ឆ្នាំមុនពួកយើងធ្វើនៅខាងក្រៅដែលពួកយើងទៅញ៉ាំហាងញ៉ាំអី Christmas dinner ប៉ុន្តែឆ្នាំនេះពួកយើងបានធ្វើនៅផ្ទះយើងរៀបចំកម្មវិធី Decorate by Asif ថ្ងៃពិសេសសម្រាប់ក្មេងៗពួកគាត់ចិត្តអើយហើយកដោគាត់សប្បាយចិត្តមែនតើពេលដែលគាត់អើយបានអើយកដោ And when I see them happy, I am happy too. I'm very happy when I see them happy. And thank God for today and for new day. នេះគឺជាអាហាររបស់យើងសម្រាប់ពេលល្ងាចគឺយើងមានរ៉ូសឈីខេន យើងមានរ៉ូសឡាម យើងមានវិចបល យើងមានយ៉ូកឈែ យើងមានម៉ាប៉ូតេតូ drink and dessert ហើយយើងញ៉ាំនៅពេលល្ងាចជាមួយក្រុមគ្រួសារ ហើយនេះជាក្រុមគ្រួសាររបស់ខ្ញុំ មានពុកមានម៉ែមានបងស្រីប្អូនប្រុស ហើយនឹងកូនស្រីរបស់ខ្ញុំទាំងពីរ នឹងស្វាមីរបស់ខ្ញុំផងដែរ ពួកយើងពិតជាសប្បាយចិត្តមែនទែននៅថ្ងៃនេះ